សួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់បងប្អូនជនរួមជាតិភាសាខ្មែរយើងបាទអញ្ចឹងថ្ងៃនេះយើងមកសិក្សាស្វែងយល់ធ្វើការចាប់អារម្មណ៍បន្ថែមទាក់ទងនឹងវេយ្យាករណ៍ខ្មែរបាទវេយ្យាករណ៍ភាសាខ្មែរសម្រាប់មត្តជុំសិក្សាបាទមត្តជុំសិក្សាអញ្ចឹងនេះគឺជាការចាប់អារម្មណ៍បាទមិនមែនជាការបង្រៀនបែបផ្នែកខ្ពស់មែនតែនឬក៏ខ្ញុំជាគ្រូដែលប្រកបដោយចំណេះដឹងខ្ពស់ទេនេះគ្រាន់តែជាការចែករំលែកចំណេះដឹងការចែករំលែកយល់ឃើញបាទកំហើញការយល់ឃើញរបស់ខ្ញុំទាំងថ្មីទាំងចាស់តទៅនឹងវិជ្ជាដែលខ្ញុំបានរៀនផងនិងអ្វីដែលខ្ញុំបានយល់ឃើញបន្ថែមបាទបាទសូមកុំចាត់ទុកថាមានចំណុចត្រូវច្រើនឬក៏ត្រូវទាំងអស់ត្រូវតែយកទៅគិតដោយខ្លួនឯងហើយចាប់យកចំណុចណាដែលមានប្រយោជន៍បាទចំណុចណាដែលមិនមានប្រយោជន៍មិនបាច់ចាប់យកទេបាទអញ្ចឹងបោះវាចោលទៅនេះគឺជាការចែករំលែកការយល់ឃើញការចាប់អារម្មណ៍ការពិភាក្សាគ្នាខ្លះៗទាក់ទងក្នុងវីដេអូនេះបាទអរគុណច្រើនអញ្ចឹងមកជុំសិក្សាហើយវីដេអូនេះក៏ធ្វើដើម្បីពង្រឹងការយល់ឃើញរបស់ខ្លួនឯងចំណេះដឹងព្រោះកាលណាបកស្រាយបញ្ចូលទៅធ្វើខ្លួនឯងនឹកឃើញចំណុចដែលខ្វះខាតបាទអរគុណច្រើនបន្តទៅទៀតក្នុងនេះមានមេរៀនច្រើនដែរដល់ទៅ40មេរៀនបាទអញ្ចឹងខ្ញុំក៏សូមអរគុណដល់អ្នកនិពន្ធដែលបាននិពន្ធខំប្រឹងប្រែងទាំងកម្លាំងកាយចិត្តពីព្រោះក្នុងការសិក្សាភៅវិជ្ជាគឺត្រូវការគិតច្រើនណាស់ហើយខ្ញុំក៏គ្មានគោលបំណងគេចំណេញអ្វីដែរដូចបានរៀបរាប់មកហើយអញ្ចឹងគឺជាការព្យាយាមប្រឹងប្រែងចែករំលែកចំណេះដឹងការយល់ឃើញបាទទាំងអស់គ្នាមិនអាចគ្រាន់តែចេះឯការមើលការស្ដាប់ទេគឺត្រូវការយកទៅគិតអានខ្លួនឯងផ្ទាល់នេះគ្រាន់តែការជួយសម្រាលជាពិសេសហាត់អានហើយហាត់សរសេរនិងហាត់ធ្វើលំហាត់បាទដើម្បីឲ្យភាសាខ្មែរយើងវាមានការរីកចម្រើនបាទមានភាពរុងរឿងឡើងវិញពីព្រោះម្នាក់ពីរនាក់បីនាក់ច្រើននាក់ត្រូវការច្រើននាក់ណាស់ដើម្បីអាចជួយឲ្យភាសាយើងទៅសិស្សភៅផងធ្វើការបញ្យោបកស្រាយផងព្រោះភាសាយើងនៅសល់ចន្លោះប្រហោងច្រើនណាស់យើងរៀនការរៀនយើងមានអារម្មណ៍ថាខ្លួនឯងកាន់តែល្ងងពីព្រោះមិនដឹងថាមូលហេតុអីបានគេប្រើអញ្ចឹងណាមិនដឹងថាហេតុអីបានវាទៅជាអញ្ចឹងយកដឹងមូលហេតុណាចាំបានគេថារៀនការច្រើនកាន់តែលើងងព្រោះយើងដឹងថាកាលយើងមិនដឹងនៅមានច្រើនអញ្ចឹងនៅក្នុងមេរៀននេះគឺគួរឲ្យចាប់អារម្មណ៍ណាអក្ខរក្រមបាទក្រមមើលអានថាក្រមអក្ខរក្រមសូរវិទ្យាអន្តរជាតិ API API បបនេះប្រហែលជាសរសេរតាមបារាំងបាទ API អត់បានសរសេរតាមខ្មែរទេណាយើងនៅនិយមតាមបារាំងអញ្ចឹងយើងកម្រសរសេរតាមបារាំងណាយើងជឿនសរសេរតាមអង់គ្លេសបាទយើងនិយមសម័យកាលថ្មីអញ្ចឹងយើងហៅ API តាមបារាំងព្រោះអានឹងវាសាភាសាយើងក៏សូអត់ត្រូវអត់សូវត្រូវហ្មងណាអញ្ចឹងបើគេទៅសិក្សា API ទៅនឹងបិកកាត់សូមួយចំនួនដែរវាគ្មានស្រាក់នៅក្នុងភាសាខ្មែរយើងអញ្ចឹងណាហើយដើម្បីឲ្យយើងដឹងថាជួយគ្នាខ្លះវាសូដូចគ្នាទេដូចហកនកើអញ្ចឹងសូវិកមកសូវិកអញ្ចឹងយើងជឹងគេតំណាងតែអក្សរ K មួយទៅបានហើយខខកណាងខតោះយើងចូលទៅធ្វើការចាប់អារម្មណ៍នៅក្នុងមេរៀនតែម្ដងអក្ខរក្រមសូវិទ្យាបើអានឲ្យត្រូវសូរវិទ្យាបើណាយើងមិនអានទេសូវិទ្យាអន្តរជាតិរកនេះយើងអានវិញត្រូវបានសមាគមសូវិទ្យាអន្តរជាតិបង្កើតឡើងក្នុងឆ្នាំ1888ហើយត្រូវបានគេយកមកប្រើបាទគេយកប្រើប្រាស់ក្នុងរយៈពេលជាច្រើនឆ្នាំបន្ទាប់មកបាទមិនថាចូលឆ្នាំតមកគឺក៏បានយកប្រើបន្តបន្តមកណាសំនេរអក្ខរក្រមសូវិទ្យា
អន្តរជាតិនេះត្រូវបានគេកែប្រែរូបរាងជាច្រើនលើកមកហើយឃើញទេសូម្បីខ្ញុំក៏រៀនទៅឃើញតែវាផ្លែគ្នាតាក់ទងនៅក្នុង Google ដែលគេហៅ RPE ឬក៏ IPA បាទវាខ្លះគេដាក់រូបខុសគ្នាដោយសារគេកែប្រែរហូតជាបន្តមកទៀតព្រោះប្រទេសខុសគ្នាសូក៏ខុសគ្នាលៀងគ្នាអញ្ចឹងសញ្ញាក៏កើតលៀងគ្នាតិចតិចខ្លះ A ឡើងលើខ្លះ A ចុះក្រោមខ្លះ A ចុះ2អញ្ចឹងមករៀបរៀងរហូតដល់ចុងសតវត្សទី20បាទមានន័យថាដល់សតវត្សទី21ណាចុងណាក៏នៅតែមានការកែប្រែដែរសំនេរអក្សរក្រមសូវវិទ្យាអន្តរជាតិជាទូទៅឈរលើមូលដ្ឋានអក្សរឡាតាំងបាទឈរលើមូលដ្ឋានអក្សរឡាតាំងព្រោះភាសានៅអឺរ៉ុបឈរលើមូលដ្ឋានអក្សរឡាតាំងមានអង់គ្លេសបារាំងច្រើនណាសូម្បីតែអាឡម៉ង់អីហ្នឹងក៏អាចជ្រើសពួកអក្សរវិទ្យាគ្នាគ្រាន់តែខ្លះ A កាប់ A ផ្ងាអីហ្នឹងណា Delta ពួក Alpha ចាស់បន្តទៅទៀតក្រិចបាឡាតាំងនិងក្រិចហើយក៏ឃើញមានអក្សរអារ៉ាប់ផងដែរអក្សរអារ៉ាប់សម្រាប់ការតាំងប្រព័ន្ធសូប្រព័ន្ធសូសរៈនិងប្រព័ន្ធសូព្យញ្ញនៈបាទប្រព័ន្ធរបស់ភាសាខ្មែរគេតែងតែឈរលើមូលដ្ឋានអក្សរឡាតាំងនិងក្រិចក៏ប៉ុន្តែការតាំងសូភាសាខ្មែរនេះមិនទាន់មានឯកភាពបាទមិនទាន់មានឯកភាពទេតាមការយល់ឃើញគេម្នាក់ម្នាក់គេបានសិក្សាមកដែរហើយប៉ុន្តែថាមិនទាន់បានមូលមកទេគ្នាភាសាគ្នាបានស៊ីជម្រៅបាទអញ្ចឹងទៅបានថាមិនទាន់ឯកភាពរវាងអ្នកសូវិជ្ជាខ្មែរនៅឡើយបាទរវាងអ្នកសូវិជ្ជាខ្មែរនៅឡើយដោយសារលោករៀនពីគ្រូខុសគ្នាលោកគេដងបាទលោកគេដងតាំងសូភាសាខ្មែរដោយរូបរាងផ្សេងផ្សេងលោកហូវម៉ែនហូវម៉ែនរូបរាងផ្សេងផ្សេងលោកគូបាទលោកគូគូញីយាវបាទលោកគូគូញីយាវបាទមើលតិចអក្សរនោះនេះរូបរាងផ្សេងផ្សេងលោកខុនសុកខំភូមិនសំភូទេបាទខួនសុខកំពូប្រើរូបរាងផ្សេងផ្សេងមិនបានច្រើនទៀតទេបាទ3 4នាក់ហើយសិភៅវយកថ្នាក់ទី5ទី8របស់ក្រសួងបាទអប់រំរូបរាងផ្សេងផ្សេងតែយកតាមលោកខួនសុខកំពូច្រើនលោកហ្វីលីពីបាទបច្ចុប្បន្នយករូបរាងផ្សេងទៀតមកតាំងសូភាសាខ្មែរគាត់នឹងដែរដូចជាទៅសេមានកម្មមួយបាទតើតើនឹងការអានភាសាខ្មែរយើងក្នុងស្នាដៃនេះយើងយកតាមលំនាំរូបរាងអក្សរក្រមសូជាអន្តរជាតិតាមសិភៅវេយ្យាករណ៍ថ្នាក់ទី5និងទី8របស់ក្រសួងអប់រំនិងសិភៅសិក្សាភាសាខ្មែររបស់ក្រសួងអប់រំដែលបានចេញផ្សាយក្នុងពេលកន្លងទៅថ្មីថ្មីនេះមូលហេតុសំខាន់ដែលយើងយកលំនាំតាមសិភៅទាំងប៉ុន្មានខាងលើនេះដោយសារតែសិភៅទាំងនេះត្រូវបានគ្រូនិងសិស្សទាំងទូទាំងប្រទេសបានស្គាល់ជាច្រើនចំនួនមកហើយបាទស្គាល់អញ្ចឹងទៅយើងធ្វើការបរៀនទៅបកស្រាយពីវិធីទៅវាឆាប់យល់ឧទាហរណ៍ការតាំងសូភាសាខ្មែរដោយប្រើសំនៀងអក្សរក្រមសូវិទ្យាអន្តរជាតិបាទគេប្រើពាក្យហ្នឹងអក្សរក្រមសូវិទ្យាអន្តរជាតិអក្សរក្រមសូវិទ្យាអន្តរជាតិត្រូវបានសមាគមសូវិទ្យាអន្តរជាតិបង្កើតឡើងក្នុងឆ្នាំ1888ហើយត្រូវបានគេយក
ប្រើប្រាស់ក្នុងរយៈពេលជាច្រើនឆ្នាំបន្តមកសំណេរអក្សរក្រមសូវវិជាអន្តរជាតិនេះត្រូវបានគេកែប្រែរូបរាងច្រើនលើកមកហើយរៀបរហូតដល់ចុងសតវត្សទី20បាទដូចដែលយើងឃើញនេះប្រហែលជាអានថាត្រូវត្រុកវត្តត្រូវបានយើងសាក់នោះមួយអានមើលគឺគេសរសេរជាសញ្ញាអន្តរជាតិបាទទៅតាមអក្សរខ្មែរពាក្យខ្មែរនៅពីលើបាទអាបាទមើលអក្សរក្រមក្រមឯគេសូវុទ្ធជាបាទអន្តរជាតិមានការវិបាកដែរទោះតែព្យាយាមបាទអន្តរជាតិហើយសូមបីខ្ញុំក៏នៅចេស្ទើដែរតាក់ទងនឹងកន្លែងហ្នឹងទោះតែព្យាយាមមើលចុះឡើងហើយមិនអានឡើងវិញបាទអញ្ចឹងណាតោះយើងបន្តទៅទៀតយើងទៅអានពាក្យមួយមួយសិនកាលណាគេតាំងសូភាសាជាសំណេរអក្សរក្រមអន្តរជាតិគេតែងតែសរសេរនៅចន្លោះសញ្ញាក្បៀសសំទោសសញ្ញាតង្កៀបស្ទីចន្លោះដកឃ្លាហីក៏មិនហើយជៀសវាងការសរសេរអក្សរធំបាទជៀសវាងកែបថល letter ទោះជានៅដើមឃ្លាក៏ដោយកំណត់សម្គាល់បានជាយើងបញ្ចូលបាទបានជាយើងបញ្ចូលខខខឆឆផនៅក្នុងតារាងនេះដោយសារតែសូទាំងនេះមានតួឯករាជ្យបាទមានតួឯករាជ្យពីរនេះមួយនេះខឆគឺមានតែមួយទេថាបាទព្រោះវាមានធមានធមែនតែសូនៅក្នុងហ្នឹងគឺថាបាទវាអាស្រ័យលើស្រៈលើស្រៈទេមានស្រៈអាឬក៏សន្តិថអាថាថាអ៊ីធាបន្តមកទៀតផផផហ្នឹងសូរួមគឺផតាមពិតទៅសូទាំងនេះជាសូផ្សំជាមួយនឹងហបាទតែសូផ្សំជាមួយនឹងហយើងថាហោប៉ុន្តែហបើយើងហោវាមានសូរស្រៈអបាទដែរឃើញទេយើងហៅថាហគេចាត់ទុកថាវាជាសូរដើមរួចទៅហើយមិនមែនជាសត្វតតាជួយជំនះនោះទេបាទមិនមែនជាសត្វតតាជួយជំនះនោះទេពីព្រោះតាមនិយមនៃសត្វតតាវាមានតែមួយទេបាទសូរដើមវាមិនអាចបំបែកតទេដោយសត្វនេះវាមានពីរយើងអាចបំបែកជាកហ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 កចឹងណាខហវាមានសូររួមវាព្រោះសត្វតាជាឯកតាកុំច្រឡំជាងជាឯកតាទុយបំផុតរបស់ភាសាបានន័យថាគេមិនអាចបំបែកសត្វតាបន្តទៀតបានឡើយបាទមិនអាចបំបែកទេវាមានពីរចឹងបានន័យថាគេបំបែកបានហើយមានសូររួមបាទយើងនឹងបន្តទៅរៀនបាទស្វែងយល់ការចាប់អារម្មណ៍ទៅលើមេរៀនជួយជំនាញដែលនៅក្នុងវិជ្ជាសាស្ត្របឋមមានហើយនេះយើងបន្ថែមមួយកម្រិតទៀតអរការតែទលំទលាយនឹងស៊ីជម្រៅភជញ្ញានេះអរគុណសួស្តីអ្នករាល់គ្នានិងបងប្អូនជនភាសាអញ្ចឹងថ្ងៃនេះយើងមករៀនភាសាខ្មែររបស់យើងបាទស្វែងយល់អំពីភជញ្ញានេះដូច្នេះហើយខ្ញុំសូមជូនការចាប់អារម្មណ៍ការយកឃើញតទៅនឹងមេរៀនភជញ្ញានេះនៅក្នុងសិភៅវិជ្ជាសម្រាប់ថ្នាក់មធ្យមសិក្សាបាទអញ្ចឹងយើងបន្តចូលតែម្ដងទៅនិយមន័យបាទដូចនេះទៅហៅថាភជញ្ញានេះឬក៏បច្ចញ្ញានៈនៅក្នុងភាសាបាលីវិញ្ញាណភជញ្ញានៈគឺជាសូរដែលបន្លឺឡើងដោយមានទំនប់តិចឬច្រើនបាទដោយមានទំនប់តិចឬច្រើនរបៀបយើងថាកខងណាវាអត់អាចបង្អុសបានទេតោះតែត្រូវការ
ចង់បញ្ចេញបញ្ចេញសូរសំឡេងអីទៅការស្រាក់អញ្ចឹងណាអញ្ចឹងវាមានទំនប់តិចឬច្រើនអាស្រ័យទៅតាមរងវះខ្យល់បាទរងវះខ្យល់ដែលចេញពីសួតនៅពេលដែលខ្យល់ចេញពីសួតទៅប៉ះនឹងទំនប់រងវះខ្យល់បាទនៅពេលដែលខ្យល់ចេញពីសួតទៅប៉ះនឹងទំនប់រងវះខ្យល់កម្រិត0សូមបញ្ជាក់ទំនប់រងវះខ្យល់កម្រិត0អញ្ចឹងយើងកត់សម្គាល់ផងអ្វីជាទំនប់រងវះរងវះខ្យល់កម្រិត0បង្កើតបានជាជួញជាអ្នកស្ទះឬផ្ទុះបាទបង្កើតជាជួញជាអ្នកស្ទះឬផ្ទុះបើកាលណារងវះខ្យល់មានកម្រិតលើសពី0បង្កើតបានជាជួញជាអ្នកត្រដុសបាទអញ្ចឹងលក្ខខណ្ឌរបស់វាបើសិនជាវាបង្កើតកម្រិតលើសពី0បង្កើតបានជាជួញជាអ្នកត្រដុសអញ្ចឹងនៅពេលណាគេសួរថាបងជួញជាអ្នកត្រដុសកើតនៅពេលណាគឺកើតនៅពេលដែរបាទខ្យល់ចេញពីសួតបាទទៅប៉ះនឹងទំនប់រងវះខ្យល់មែនទេលើសពីលើសពី0បើសិនជាត្រឹម0វាបង្កើតបានជាជួញជាអ្នកស្ទះឬក៏ផ្ទុះបន្តទៅទៀតអញ្ចឹងវាមានឈ្មោះជួញជាអ្នកត្រដោបង្ហូរឬលំហូរច្រើនដែរបាទបង្ហូរឬលំហូរសូជួញជាអ្នកមិនអាចបន្លឺបានច្បាស់ទេបើប្រសិនគ្មានសូរស្រៈនៅអាស្រ័យជាមួយម្ដងទៀតសូរជួញជាអ្នកមិនអាចបន្លឺបានច្បាស់ទេបើប្រសិនគ្មានបាទសូរស្រៈនៅអាស្រ័យជាមួយពួកវានឹងមិនច្បាស់ថាជាអ្វីព្រោះវាមានតែសូរជួញជាអ្នកណាបាទអញ្ចឹងឲ្យកើតទៅជាតែជាអីឲ្យច្បាស់នៅក្នុងការបន្លឺឲ្យច្បាស់នៅក្នុងការបន្លឺច្បាស់ជាការបញ្ចេញសម្លេងអញ្ចឹងត្រូវការតែសូរស្រៈអាស្រ័យជាមួយទើបយើងអាចស្ដាប់យល់ណាឬសូរច្បាស់បាទជាបន្តក្នុងការបន្លឺសូរជួញជានេណានីមួយណាណានីមួយនីមួយគេនិយមយកស្រៈដែលមានសូរកញ្ឆក់ខ្លីបំផុតមកផ្សំជាមួយក្នុងការបន្លឺសូរជួញជាណានីមួយនីមួយគេនិយមយកស្រៈដែលមានសូរកញ្ឆក់ខ្លីបំផុតមកផ្សំជាមួយទំនងជាដូចដល់អ្វីដែលខ្ញុំលើកមិញហ្នឹងគឺពួកខ្ញុំធ្លាប់រៀនមកគឺដឹងអញ្ចឹងណាវាហៅកៈសូជួយនេះកៈខងមើកៈខងកៈខងកៈហ្នឹងខងស្ដៀងទៅគ្នាជាទូទៅគេនិយមយកស្រៈអបាទគេនិយមយកស្រៈអដើម្បីបន្លឺសូជួយនេះនៅក្នុងភាសាខ្មែរយើងទំលាប់ថាកខកខងបាទន័យថាយើងហៅឈ្មោះជួញជាអ្នកនេះវាមានឈ្មោះស្រអនិងស្រអនៅក្នុងហ្នឹងបាទឈ្មោះហ្នឹងបាទយើងអានថាកពេលព្រោះកអកវាមានស្រៈកាប់តួអនៅក្នុងហ្នឹងបាទយើងហៅថាកគឺយើងហៅឈ្មោះកគឺវាមានស្រៈកាប់តួអនៅក្នុងហ្នឹងអញ្ចឹងយើងហៅឈ្មោះវាទេយើងមិនបានហៅសូជួញជាអ្នកទេអញ្ចឹងជាលក្ខណៈសកលបាទជាលក្ខណៈសកលគេថាម៉េចគេនិយមយកស្រៈដែលមានសូកញ្ឆក់ខ្លីបំផុតមកផ្សំជាមួយគឺស្រអបាទគឺស្រអអញ្ចឹងយើងហៅកខងខងអញ្ចឹងណាឬស្រៈអមកប្រើបាទមកប្រើខ្មែរយើងច្រើនយកស្រៈអមកប្រើក្នុងការបន្លឺសូរជួយជាអ្នកខ្មែរបាទឆញដូចជាបន្លឺសូរកបាទខេនឹងសូរវាកយើងតែងតែថាកណាចអញ្ចឹងមកបើខ្ញុំមិនច្រឡំទេបាទ
យើងតែងទៅថាបាទដូចមិញអញ្ចឹងចុះជាដើមបើបាលីគេថាបើបាលីគេនិយមប្រកបស្អីគេសអចឹងណាដូចជាកខកខចចៈបាទកកហចចហជាដើមណាត់ថ្នាក់សូជួយញញាបាទអញ្ចឹងសូមជូនការចាប់អារម្មណ៍ជាបន្តគេអាចចាត់ថ្នាក់សូជួយញញាទៅតាមលក្ខណៈរបៀបបន្លឺនិងទីបន្លឺបាទគេដាក់វាទៅតាមថ្នាក់របស់វាបាទអញ្ចឹងគេចាត់ថ្នាក់វាចាត់ថ្នាក់សូជួយញញាជួយញញាមានសូអញ្ចឹងតាមទីរបស់វាតាមលក្ខណៈគឺចង់និយាយអំពីរបៀបនឹងបន្លឺនឹងទីបន្លឺបន្លឺនឹងទីបន្លឺគេណាគេនិយាយពីបន្លឺផ្សេងគេណាគេនិយាយពីលំដាប់នៃទីបន្លឺឬក៏ទៅតាមលក្ខណៈផ្សេងបាទអញ្ចឹងត្រូវប្រើពាក្យសួរឲ្យច្បាស់លាស់ទើបមានវិងាយក្នុងការឆ្លើយនិងការយល់កចំណត្នៈសូជួយញាតាមលក្ខណៈតាមលក្ខណៈបន្លឺគេចែកសូសំខាន់សំខាន់នៃជួយញាខ្មែរជា4យ៉ាងគឺជួយញាស្ទះបាទអញ្ចឹងតាមលក្ខណៈបន្លឺមានឈ្មោះដូចជាជួយញាស្ទះជួយញាបងហូលំហូជួយញាត្រដោជួយញាមាត់និងជួយញាច្រមកបាទបើថាអ្នកនរអស់គ្នាជាមួយខ្ញុំជួយញាស្ទះអញ្ចឹងក្នុងសូជួយញាគឺមានជួយញាស្ទះវិលសូអញ្ចឹងមកទៅជួយញាហូលំហូហ្នឹងជួយញាត្រដោមួយទៀតមិនមួយទៀតទេពីរទៀតជួយញាមាត់ផ្នែកខាងមាត់ខាងចុងជួយជាអ្នកច្រច្រមោះបាទចឹងតាមលក្ខណៈបន្លឺមិនលឺណាបន្លឺជួយជាអ្នកស្ទះជួយអ្នកបង្ហូរលំហូរជួយជាអ្នកទៅដោះជួយជាអ្នកមាត់និងជួយអ្នកត្រជួយអ្នកច្រមោះចឹងនៅក្នុងកម្រិតថ្នាក់មធ្យមមិនបង្ហាញឲ្យវៃឲ្យជ្រៅពេកទេប៉ុន្តែវារៀងប្លែកគួសមមានលក្ខណៈពិបាកគួសមដែរបាទតោងទៅយើងមកស្វែងយល់ធ្វើការចាប់អារម្មណ៍ទាំងអស់គ្នាតើយើងយល់យ៉ាងម៉េចបាទចាប់អារម្មណ៍យ៉ាងម៉េចចំពោះមេរៀននឹងតោះជួយជាអ្នកស្ទះបាទដូចមនុស្សដែលហៅថាជួយជាអ្នកស្ទះអញ្ចឹងយើងនឹងអាចយល់ជាមួយគ្នាជួយជាអ្នកស្ទះគឺជាជួយជាអ្នកទាំងឡាយណាដែលក្នុងការបន្លឺណាប្រដាប់បន្លឺយើងនិងទីបន្លឺបិទបាទបិទចិត្តគ្នាទប់លំហូរខ្យល់ទប់លំហូរខ្យល់អត់បញ្ចេញខ្យល់វែងឬក៏ឬខ្យល់តិចជួយជាអ្នកស្ទះមានរង្វះខ្យល់ស្មើនឹង0បាទជួយជាអ្នកស្ទះមានរង្វះខ្យល់ស្មើនឹង0ជួយជាអ្នកស្ទះក្នុងភាសាខ្មែរមានកបាទណាងអសអនចុះជើងមកក្រោមនឹងកោងជើងកងអសស៊ីតំណាងឲ្យចកដល់ពេលស្ដៀងអសអនដែរប៉ុនជើងខាងឆ្វេងចុះមកក្រោមចាំនឹងញ៉ាជើងខាងស្ដាំគឺង៉ាបាទង៉ាចឹកញ៉ាអញ្ចឹងមិនថាសូញោឬក៏សូញោជាឈ្មោះជួយអ្នកយើងណានៅក្នុងសូជួយអ្នករួមគឺមានតែញ៉ាមួយទេបាទញ៉ោញើគឺសូញ៉ាតាំងតែអសមួយទេហើយរីឯដូគឺវាដូតែស្រៈទេបាទស្រៈគឺដូបាទដគឺដដតមានជួយអ្នកយើងតតើជាងតាំងតែតមួយហ្នឹងណគឺណណណវាសញ្ញា3តាំងតែសូជួយអ្នកមួយទេណបបបបគឺស្មើនឹងជួយអ្នកយើងពពអញ្ចឹងដល់ពេលយើងសេពាក្យតែសូពឬក៏សូពយើងប្រើតែបមួយនេះទេអង់គ្លេសយើង p ណាបាទមមមជួយអ្នក
ចឹងជួយអ្នកលំហោនិងបង្ហោមុននឹងចូលទៅជួយអ្នកលំហោនិងបង្ហោយើងសរុបឡើងវិញជួយជំនះស្ទះបាទមានកណាចញដវិញនៅត្រឹមនឹងតែម្ដងខ្យល់វាសូវាតណបបមតាទាំងអស់គ្នាថាឡើងវិញកងចញដតណបបមានអ្វីគួរឲ្យចំណាំណាឲ្យយើងឈួរឲ្យយើងឆាប់ចំណាំណាកគឺជួយជំនះទី1និងទី3កខកកខងទី1និងទី3ងទី5ទី1ទី3បាទទី1ទី3និងទី5ហ្នឹងគឺវគ្គទី1កចញបាទត្រូវហើយទី1ទី3ទី5ណែជួយជំនះស្ទះយើងចាំតាមចឹងមើលទី1ទី3ទី5ទៅវគ្គដដធដធណណនៅខាងនេះវិញចឹងដូចតែគ្នាទេទី1ទី3ទី5ដថទំទោដដគឺទី1ទី3ដហើយណប៉ុន្តែណវិញមានដូចនេះចឹងដាក់ក្នុងនេះមកវាជុំវាតមកតធតចឹងទី1ទី3ទី5តណបបផពលបាទទី1ទី3ទី5មើលបបមនៅក្នុងសិលវិអត់មានទេអញ្ចឹងសរុបវិញជួយជាអ្នកស្ទះវាមាននៅក្នុងជួយជាអ្នកបាទនៅក្នុងវគ្គបាទវគ្គជួយអ្នកក្នុងវគ្គគឺជួយជាអ្នកទី1នៃវគ្គជួយជាអ្នកទី3នៃវគ្គបាទហ្នឹងជួយជាអ្នកទី5នៃវគ្គមួយវគ្គវគ្គវគ្គកកខកខញើវគ្គចចឆជឆញើវគ្គដដធដលធណវគ្គតតធតធណតធតធសំទុះតធតធណវគ្គបបផពផមើអញ្ចឹងវានៅជួយជំនះទី1ទី3និងទី5នៃវគ្គអត់ជួយជំនះវគ្គកវគ្គកមានកកហើយនឹងងអញ្ចឹងមានសូយើងហៅសូមួយយើងហៅឈ្មោះជួយជំនះមួយហៅសូគឺសូកកកហ្នឹងគឺមានកកហើយនឹងងបាទកកងហើយទៅពេលវគ្គចចគឺចចហ្នឹងហើយនឹងញបាទសរុបទៅសូមាន12ឯងជួយជំនះ3បាទ1 2 4ណាបើរាប់ទាំងអអបាទ4ណាតោះតោះមកយើងអស់គ្នាវគ្គកកហើយនឹងងនិយាយខ្លីយើងរាប់តែដើមឈៀងនឹងចុងឈៀងវគ្គចចញវគ្គដដគេរត់តែមួយទេព្រោះណទុកក្នុងវគ្គតទៅពេលវគ្គតតណវគ្គបបមបាទមាន3ណាបបមសង្ឃឹមថាត្រូវនឹងអស់គ្នាហើយយល់នឹងអស់គ្នាបាទអរគុណអញ្ចឹងយើងរៀងបានគ្រាន់បើហើយតែតនឹងជួយជំនះស្ទះបបផផផអានឹងខុសគ្នាណាបធ្ងន់ស្ទះតទៅដល់ជួយជំនះលំហោឬបង្ហូរបាទវាប្រហែលជាធូរជាងជួយអ្នកស្ទះលំហោឬបង្ហូរអាយើងចង់បញ្យោយើងបញ្យោបង្ហូរចុះណាយើងហៅតែលំហោឲ្យវាខ្លីគុំឲ្យវិញគេយកបាក់ចាំណាជួយជំនះលំហោសូជួយជំនះដែលក្នុងពេលមិនលើណាសូជួយជំនះឈ្មោះផ្សេងសូផ្សាំងយើងបញ្ជាក់ឲ្យមិនជាទៀតណាយើងតាមហៅឈ្មោះរាល់ដងកខកខ
ងើប៉ុន្តែសូរភួយនេះគឺកខបពអញ្ចឹងសូរជួយនេះក្នុងពេលបលើដែលក្នុងពេលបលើចោដែលរត់ចេញពីសួតចោដែលរត់ចេញពីសួតស្ទើតែមិនត្រដោះបាទស្ទើតែមិនត្រដោះខ្ញុំមានវិបាកថាតាមដែរណាពិបាកយល់ដែរតោះតាអានហើយពិនិត្យវិច័យដឹងហើយក៏នៅតែមិនសូវចាំដែរស្ទើតែមិនត្រដោះនឹងផ្ទៃគុហាមាត់ប្រហោងមកដែរគុហាមាត់អណ្ដាតថ្មិញឡើយបាទអណ្ដាតថ្មិញថ្មិញឡើយផឹកចឹងវាអត់សើប៉ះអណ្ដាតផងក៏មិនសើប៉ះថ្មិញផងហាក់បីដូចជាមានលំហោវាហោតម្ងងវាអត់ប៉ះនឹងបុកអីច្រើនទេថ្មិញឡើយហាក់បីដូចជាមានលំហោជួយជាអ្នកលំហោចឹងគេឲ្យឈ្មោះថាលំហោវាហាក់ដូចវាហោមកមកជួយជាអ្នកលំហោមានរង្វះខ្យល់កម្រិត2បាទកម្រិត2ជួយអ្នកលំហោមានលលលបាទអញ្ចឹងលមានសញ្ញា3នេះលលលដូចតែគ្នាតែតាំងដល់សល1 L ហើយររបាទរគឺមានសញ្ញាជួយអ្នករនិងរបាទអញ្ចឹងតាំងរវាស្រាច់លើស្រៈរអ៊ីរីរអ៊ុរុបាទរអ៊ូរូចឹងណារអូរ៉ូគេភើមានសម្រាប់ពីរទៅបរិអ៊ូរូភើសញ្ញាមួយនេះមានតែពីរទេបាទអញ្ចឹងយើងមុននឹងទៅមុខព្រោះមេរៀននឹងពិបាកដែរយើងនឹងមើលឡើងវិញជួយជាអ្នកលំហោអញ្ចឹងជួយជាអ្នកលំហោមានតែពីរទេគឺលៈនិងរៈបាទលៈនិងរៈគេថាម៉េចជួយជាអ្នកលំហោហ្នឹងគឺនៅពេលបលើចោលតែរត់ចេញពីសួតស្ទើតែមិនត្រដោនឹងផ្ទៃគុហាមាត់ស្ទើតែវាមិនថាវាមិនទៅដោះតែវាមានតិចអញ្ចឹងអណ្ដាតថ្មិញឡើយលៈលៈបរៈបៈបាទហាក់បីដូចជាមានលំហោជួយនេះលំហោមានក្នុងវាខ្យល់កម្រិត2គីវ៉ាជួយនេះលំហោមានលៈហើយនឹងរៈបាទប៉ុណ្្នឹងចាលៈនឹងរៈតោះរំលឹកឡើងវិញតើតើនឹងជួយជាអ្នកស្ទះមែនទេមិនជួយជាអ្នកស្ទះជួយជាអ្នកស្ទះមាននៅខាងដើមឈៀងសំទោសវគ្គនេះមួយមួយវានៅជួយជាអ្នកដើមវគ្គនឹងចុងវាហ្នឹងជួយជាអ្នកស្ទះកងបាទចញដតណបបមអូខេបាទមករីឯជួយជាអ្នកលំហោមានតែ2ទេបាទលំហោលៈនិងរៈបាទអញ្ចឹងយើងចាប់អារម្មណ៍ដល់ចំណុចជួយជាអ្នកត្រដោសូជួយជាអ្នកដែលមិនលើខ្យល់បាទមិនលើខ្យល់ដែលរត់ចេញពីសួតត្រដោនឹងផ្ទៃគុហាមាត់បាទយើងកុំឆ្ងល់មិនបានគេដឹងថាវាចេញពីសួតត្រូវត្រដោនឹងផ្ទៃគុហាមាត់ពីព្រោះគេបានពិសោធន៍បាទមិនថាអ្នកសូវជាអន្តរជាតិឬក៏សូវជាខ្មែរគាត់ថាអ្នកសូវជាខ្មែរមានតិចយើងគាត់បានទៅសិក្សានៅបរទេសដោយប្រើឧបករណ៍ពីព្រោះនៅឧបករណ៍ស្រុកយើងក៏ហាក់ជាមិនទាន់មានអីទូលំទូលាយទេជាងពីដើមឡើយទៅនៅរៀនស្រុកក្រៅអញ្ចឹងគឺធ្វើការពិសោធន៍បាទហើយគាត់ត្រាយទុកពិសោធន៍គាត់ត្រាយទុកហើយគេមានរូបបង្ហាញយើងអាចទៅស្ម័យលើយើងទៅមើលលើអ៊ីនធឺណិតក្នុងការបញ្ចេញសម្លេងបាទយើងនឹងឃើញហើយជាភាសាបរទេសគេមានថតរួចហើយភាសាយើងអត់ទាន់ថតទេគេហាមាត់ទឹកខ្យល់នៅកន្លែងណាកន្លែងណាប៉ះកន្លែងណាអញ្ចឹងណាតោះអណ្ដាតថ្មិញវាទៅដោះអណ្ដាតថ្មិញហើយបង្កើតសូត្រដោះត្រុតហើយចឹងហីជួយអ្នកសូត្រដោះមានរង្វះខ្យល់កម្រិត1បាទលំហោមិញកម្រិត2ដែរនេះកម្រិត1
ចឹងវាត្រដោសផ្ទៃគូហៅមាត់អណ្ដាតថ្មិញហើយបង្កើតសូរត្រដោសជួនជានេះត្រដោសមានរង្វះខ្យល់កម្រិត1ជួនជានេះត្រដោសក្នុងភាសាខ្មែរមានបាទជួនជានេះត្រដោសក្នុងភាសាខ្មែរមានយៈតាំងដល់អសជេបាទយៈវៈសៈហៈត4ទេបាទយៈវៈសៈហៈយើងមកយើងអានតាមឈ្មោះយើងយោវោសើសំទុះសហម្ដងទៀតយើងអានសូររបស់វាយៈវៈសៈហៈយៈវៈសៈហៈនេះគឺជួយជំនះត្រដោសក្នុងភាសាខ្មែរយៈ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 វៈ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 ចាំរៀងបុកនឹងមាត់នឹងថ្មិញដាតវៈវៈវៈសៈសៈបាហៈហៈហៈបន្តទៅទៀតជួយជំនះមាត់បាទអញ្ចឹងមុននឹងទៅភ្ជួយជាអ្នកមាត់រំលឹកលើកឡើងវិញភ្ជួយជាអ្នកត្រដោមានយៈវៈសៈហៈ4យៈវៈសៈហៈបាទភ្ជួយជាអ្នកត្រដោណាភ្ជួយជាអ្នកត្រដោហើយរំលឹកទៅភ្ជួយជាអ្នកលំហូមានតែ2ទេរៈលៈលៈនឹងរៈរំលឹកទៅភ្ជួយជាអ្នកស្ទះបាទជួយជំនះស្ទះគឺមានខាងដើមឈៀងគំនិតទៅច្រឡំដើមឈៀងខាងដើមវៈនិងខាងចុងវៈកងបាទចញដតនបបមបាទខ្ញុំចាំតែហើយតាមពិតទៅខ្ញុំធ្លាប់រៀនខ្ញុំកំពុងតែរៀនមុខវិជ្ជាសូវវិជ្ជាដែរប៉ុន្តែមិនសូវចេះយល់ទេដោយបានធ្វើវីដេអូចាប់អារម្មណ៍នៅក្នុងវិជ្ជាកោភាសាខ្មែរអាចជួយឲ្យខ្លួនឯងបាទព្រោះការគិតបានច្រើនយល់បានច្រើនហើយសង្ឃឹមថាអាចធ្វើឲ្យអ្នកគ្នាយល់បានបន្ថែមតាអញ្ចឹងមកដល់ជួយជំនះមាត់អ្វីទៅជាជួយជំនះមាត់យើងតោងតែសួរគ្រប់ចំណុចអញ្ចឹងហើយយើងស្វែងរកចម្លើយរបស់វាហើយធ្វើការបកស្រាយឲ្យខ្លួនឯងយល់បាទសូមជួយជំនះដែរក្នុងពេលបន្លឺរនាំងក្រអូមត្រង់ណាទៅជារនាំងក្រអូមបិទផ្លូវច្រមុះបិទផ្លូវច្រមុះដើម្បីឲ្យខ្យល់ក្នុងសួតចេញមកក្រៅតែតាមមាត់ដើម្បីឲ្យខ្យល់ក្នុងសួតចេញមកក្រៅតែតាមមាត់នឹងខៅជួយជំនះមាត់ចោលវាចេញទៅតាមមាត់វាអត់ប្រយោជន៍មកណាបិទភ្លៅចំមកបាទតោះជួយជំនះមាត់មានដូចតែមិនចឹងបាទយកអាជួយជំនះជួយជំនះអីស្ទះខាងលើណាជួយជំនះមាត់មានកជតតបបយៈអអានេះបូកទាំងជួយជំនះលំហូណាហើយនឹងតដោះបាទហើយនឹងជួយជំនះតដោះ4នឹងជួយជំនះតដោះអញ្ចឹងគេយកជួយជំនះស្ទះចុងក្រោយគេជួយជំនះតដោះជំនះលំហូគេថាជួយជំនះនឹងមាត់អញ្ចឹងតាមមាត់ពីច្រើនអញ្ចឹងកចដតបបយរៈយរៈលវៈសហៈជួយជំនះច្រមុះនេះគេបែងចែកបញ្ចេញតាមច្រមុះបាទវាប្រើទីច្រមុះច្រើនសូជួយជំនះដែលក្នុងពេលមិនលើរនាងក្រអូមបើកជំហរ
រនាងក្រអ៊ូមក្រអ៊ូមមាត់បើកចំហដើម្បីឲ្យខ្យល់ក្នុងសួតចេញមកក្រៅតាមចំហផងតាមមាត់ផងបាទអញ្ចឹងវាប្រើមាត់ផងវាប្រើចំហផងជួយជំនះច្រមកក្នុងការក្នុងភាសាខ្មែរមានង៉ឹកង៉ឹកអញ្ចឹងវាងឿងដល់ចំហង៉ឹកញ៉ឹកឃើញទេខាមើង៉ឹកញ៉ឹកណាម៉ានឹងគឺជួយជំនះច្រមកបាទច្រមកខាងចុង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 អញ្ចឹងយើងនៅក្នុងជួយនេះខាងចុងវគ្គបាទមិនថាវគ្គកវគ្គចវគ្គដវគ្គតវគ្គបគឺជួយខាងចុងវាមានញ៉ាក់ចណហើយនឹងម៉ាបាទណហើយនឹងម៉ាដូចនេះចុងវគ្គដក៏មានណចុងវគ្គតក៏មានណម៉ាហើយនេះស្រួលចំណាំបាទជួយញ៉ាក់ចមោះមានជួយចុងចុងវគ្គង៉ញ៉ាង៉ញ៉ាយិតណណទៅមួយហ្នឹងហើយនឹងម៉ា1 2 3 4បាទវា5វគ្គប៉ុន្តែដូចគ្នាជាងសល់4កន្លែងវគ្គណង៉ញ៉ាណម៉ាតារាងទី2ចំណាត់ថ្នាក់សូជួយជំនះតាមលក្ខណៈបន្លឺបាទនៅពេលនេះគេបែងចែកវាសូជួយជំនះតាមលក្ខណៈបន្លឺបាទយើងមើលតារាងយើងបាទច្រើនផងបូកហ្នឹងបានន័យថាមានបាទលក្ខណៈបន្លឺជួយជំនះបាទនេះជួយជំនះស្ទះចឹងខាងនេះគឺលក្ខណៈបន្លឺចុះមកក្រោមគឺជួយជំនះកងបាចញដតណបផមបាយរលវសហជាងគេដាក់ចូលក្នុងហ្នឹងហើយជាពពុះស្ទះអញ្ចឹងពពុះខាងនេះជាពពុះស្ទះហើយតាមមាត់បាទតាមច្រមុះមាត់ច្រមុះមាត់មាត់ច្រមុះបាទមាត់មាត់ហើយនឹងច្រមុះអញ្ចឹងយើងរៀបខាងហ្នឹងហើយយើងផ្ទៀងគ្នាបាទខាងនេះគឺវាស្ទះមែនណាបាទស្ទះស្ទះហើយអានេះអត់ស្ទះទេវិញអីត្រដោះបាទត្រដោះផងមាត់ផងអញ្ចឹងសូមធ្វើការចាប់រំប៉ុណ្ណឹងអានឹងត្រូវយើងអង្គុយមើលបាទផ្ទៀងគ្នាប៉ុន្តែរូបនេះវាធំពេកបាក់ចុះឡើងចុះឡើងអញ្ចឹងអ្វីយើងបានរៀនយើងអង្គុយនឹកឡើងវិញត្រដោះមានស្អីខ្លះត្រដោះបាទស្ទះស្ទះមុនគេមែនណាស្ទះមុនគេអាដើមជាងកហើយនឹងអាចុងជាងង៉បាទអានឹងគឺស្ទះដល់ពេលបងហូបងហូមាន12ឯងបងហូរៈលរៈដល់ពេលអាត្រដោះត្រដោះមាន4បាទត្រដោះមាន4កន្លែងសយៈសវហវសហ4ហ្នឹងបាទអញ្ចឹងយើងសូមបន្តទៅយូលចូលខចំណាត់ថ្នាក់សូជួយជំនះតាមទីបន្លឺ
បាទមេរៀនហ្នឹងតោះតែរៀនច្រើនដងស្វែងយល់វាដើម្បីឲ្យកាន់តែងាយយល់ពីព្រោះអានេះថាវារៀងពិបាកយល់បាទថ្មីថ្មីមេរៀនហ្នឹងណាបើអ្នករៀនភាសាអង់គ្លេសភាសាបរទេសភាសាបារាំងអីហ្នឹងទៅគេនឹងមានសញ្ញាខ្លះដែលងាយស្គាល់សញ្ញាបរទេសសញ្ញាអន្តរជាតិតែបើយើងអត់ដែលរៀនភាសាផ្សេងចឹងវារៀងពិបាកតិចតោងតែយើងជាមើលច្រើនដងស្វែងយល់តាមទីបន្លឺបាទអញ្ចឹងគេចំណាត់ថ្នាក់សូមជួយជំនះទៅតាមទីបន្លឺបាទគេមានមូលហេតុរបស់គេចាំមើលនៅក្នុងគេមានបង្ហាញអត់ហេតុអីបានជាយើងចាំបាច់ត្រូវដឹងឬក៏ថាបែងចែកសូមជួយជំនះទៅតាមទីបន្លឺបាទប្រហែលជាដើម្បីឲ្យយើងច្បាស់លាស់ទៅក្នុងការកត់កត់សូមែនទេក្នុងការបញ្ចេញសំសំលេងហើយជាចំណុចអស់នឹងដែរតាមទីបន្លឺគេចែកសូមសំខាន់សំខាន់របស់ជួយជំនះដូចខាងក្រោមសូរនាងក្រអូមបាទសូរនាងក្រអូមឬក្រអូមក្រោយគឺសូជួយជំនះដែលមានទីបន្លឺនៅត្រង់រនាងក្រអូមគឺអណ្ដាតក្រោយទល់នឹងរនាងក្រអូមបាទតើតើមានរូបភាពបង្ហាញបន្ថែមណាគឺអណ្ដាតក្រោយទល់នឹងរនាងក្រអូមជួយជំនះសូរនាងក្រអូមមានបាទជួយជំនះរនាងក្រអូមមានកបាទដែលមានសញ្ញាកនិងកយើងហៅឈ្មោះវាងើបាទមានសញ្ញាងនេះក៏ងដែរប៉ុន្តែយើងដូចទីបុកជើងបាទសញ្ញាអញ្ចឹងនៅពេលវាជួបស័ក្តិពីលើហ៎ហើយនឹងងើបាទងើអញ្ចឹងមានសញ្ញាដល់3សូតងើមួយទេសូក្រអូមគឺសូភួយជំនះដែលមានទីបន្លឺនៅត្រង់ក្រអូមបាទទីបន្លឺនៅត្រង់ក្រអូមគឺខ្នងអណ្ដាតបាទអណ្ដាតទល់នឹងក្រអូមភួយជំនះសូក្រអូមមានបាទភួយជំនះសូក្រអូមមិនភួយជំនះអីភួយជំនះសូរនាងក្រអូមមកគេបែងចែកច្បាស់លាស់ណាសូរនាងគឺកហើយនឹងងបើយើងមើលតាមទីតាំងរបស់វាគឺបាទដើមវាហើយចុងវាកតោះរនាងក្រអូមឃើញណាមិញភួយជំនះសូក្រអូមមានចៈមានញៈគឺវគ្គទី2វគ្គចគឺមានចហើយនឹងញៈដើមវគ្គចហើយនឹងចុងវគ្គចបាទចឆជើឈើញើអញ្ចឹងសូរបស់វាគឺចហើយនឹងញៈបាទបន្តទៅទៀតមិញសូរជួយជំនះសូរក្រអូមបាទអូនៅច្រើនមកមិនមានតែវគ្គនឹងមួយទេនៅមានកន្លែងសេះសវៈមានយៈមានសញ្ញាយោយោនេះក៏យោដែរបើដូចជាបុកជើងមិនយុទេណាបាទមិនយុទេហើយនឹងសូរៈមានអសតាំងរោសញ្ញារោរនេះក៏រោដែរបុកជើងហើយនឹងសូសៈបាទសូសៈមានសញ្ញាសសើនេះក៏សដែរដូចជាបុកជើងជើងមានដូចជាប្រមាណ5ឯជៈញៈបាទជៈញៈ2ហើយសញ្ញាវាដូចជាបុកជើងហើយយៈរសអញ្ចឹងយើងត្រូវតែព្យាយាមថាឲ្យថាទៀតឲ្យយើងកាន់តែច្បាស់ជួយជំនះសូក្រអូមមានចៈបាទយើងថាមើលមានញៈមានយៈមានរហើយនឹងមានសបាទសូក្រអូមនេះគេបែងចែកទៅតាមទីបន្លឺសូថ្មិញបាទសូថ្មិញមិនថាការមកចេញជួយជំនះហ្នឹងសូវាវាមកប្រើមកពាល់ជាមួយនឹងថ្មិញរបស់យើងគឺសូជួយជំនះដែលមានទីបន្លឺនៅត្រង់ថ្មិញបាទ
គិញនេះអីចុងអណ្ដាតបាទត្រង់ថ្មិញចុងអណ្ដាតទល់នឹងថ្មិញបាទម្ដងថ្មិញហ្នឹងហើយវាទល់នឹងថ្មិញជួយជាអ្នកថ្មិញមានដដដមានសញ្ញាតាំងដោដោហើយដោតមានសញ្ញាតាំងគឺតនឹងតណមានសញ្ញាតាំងណណណលមានសញ្ញាតាំងលលលបាទរកមើលមិនមែនជួយអ្នកកន្លែងសូថ្មិញដតណល4បាទដតណលដតដើមជាងសំទោសដើមវគ្គបាទដើមវគ្គដវគ្គតនេះចុងវគ្គដចុងវគ្គតនេះលគឺមានទាំងនៅក្នុងសិស្សវគ្គបាទលលលៀងគ្នាអញ្ចឹងដតណលអស់ហើយ4ណាដតណលតាអញ្ចឹងយើងទៅមើលសូបបូមាត់តាសូបបូមាត់ខុសកន្លែងថ្មិញមើលទៅថាមិនទៅយើមើលគឺសូជួនជនាដែលមានទីបន្លឺនៅបបូមាត់បាទមានទីបន្លឺនៅបបូមាត់តាសាមមើលតាអវ័យជួនជនាអវ័យដែលមានទីបន្លឺនៅបបូមាត់គឺបបូមាត់លើនឹងបបោមកក្រោមប៉ះគ្នាផឹកបាទជាផឹកផផមែនទេជួយជាអ្នកបបោមាត់មានបកមែនបកបបោតាំងដល់សញ្ញាបនឹងបើនេះសូបកគេច្រើននិយមប្រើសូស្រៈខ្លីនៅក្នុងការសម្គាល់សូជួយជាអ្នកបាទបើយើងអានបបើនិយាយថាយើងប្រើសូស្រៈអនៅក្នុងហ្នឹងហើយយើងហៅតាមឈ្មោះវាបកបកមកអមផងផងមានផផងបាទមានតែបបបមកអីមិនដឹងវិញត្រង់កន្លែងហ្នឹងអញ្ចឹងមានបបមានសញ្ញាពពលមកមានមមហើយនឹងមើលតោះបបមកមានតែ3ទេគេហៅថាសូបបោមាត់យើងរាប់យើងសាក់ល្បងទៅយើងអាចដឹងថាសូនៅត្រង់ណាយើងហៅជួយនេះហ្នឹងសូសូហ្នឹងបាទជួយនេះសូបបោមាត់អហឡូពីញាក់សូថ្មិញបាទនេះសូថ្មិញមានតថ្មិញវាសង្កត់គ្នាវាប៉ះគ្នាណាបាទមានតមានលមានណាតោះអញ្ចឹងបន្តទៅសូដើមកនេះយើងគ្រាន់តែជាសញ្ញាទេនៅក្នុងថ្នាក់មធ្យមរបស់យើងបាទអាចជួបពីទី7ដល់ទី12ហើយបើសិនជាយើងរៀនបន្តទៅដល់ថ្នាក់មហាវិទ្យាល័យបាទយើងនឹងជួបក្នុងមុខវិជ្ជាសូវិជ្ជាបាទណាយើងនឹងជួបម្ដងទៀតនៅក្នុងមុខវិជ្ជាសូវិជ្ជាយើងអាចសួរកាន់តែបានច្រើនកាន់យល់ដឹងច្រើននៅក្នុងមុខវិជ្ជាសូវិជ្ជាហ្នឹងបាទមិនថានៅក្នុងថ្នាក់បាយរញ្ញាបាទហើយសូម្បីតែយើងបន្តទៅដល់ថ្នាក់អនុបណ្ឌិតក៏យើងនឹងជួបមេរៀនសូវិជ្ជាហ្នឹងម្ដងទៀតអញ្ចឹងវានឹងច្រើនណាស់បាទហើយបើគេរៀនបណ្ឌិតក៏គេនឹងជួបអាហ្នឹងម្ដងទៀតដែរវិញវាមានកម្រិតវាម្ដងតិចម្ដងតិចហើយយើងកុំរំពឹងថារៀនទៅបានយល់ចេះដឹងច្រើនភ្លាមភ្លាមណាវាកម្រណាស់ព្រោះមុខវិជ្ជានឹងហៀងលំបាកបន្តិចសូវាតកតងនឹងរូបវិជ្ជាផងសូកាមចេញសម្លេងផងជាពិសេសសញ្ញាទៀតសញ្ញាផ្លែកផ្លែកសញ្ញាអន្តរជាតិហ៎បាទអញ្ចឹងយើងកុំរំពឹងច្រើនពេករំពឹងចោះប៉ុន្តែយើងទទួលស្គាល់ថាចេះប៉ុណ្ណាយើងយកប៉ុណ្ណឹងហើយធ្វើម៉េចប្រឹងបន្តទៀតបាទប្រឹងបន្តទៀតបាទព្រោះត្រូវការច្រើនដងបាទសូដើមកឬហែងកឬទេហកអេកមែនទេបាទគឺសូជួយជំនាញដែលមានទីបន្លឺនៅដើមកបាទទីបន្លឺបើនិយាយថាទីកន្លែងតែបញ្ចេញសម្លេងបាទគេថតតើគេប្រឹងមិនស្មានដឹងគាត់ណា
ាំងអស់គ្នាតបប្រើម៉ាស៊ីនទុកយើងអត់ប៉ុនម៉ាស៊ីនទេមានដែរមិនដឹងទេប៉ុន្តែ Samsung នឹងមានតម្លៃអញ្ចឹងយើងបានតែធ្វើការពិសោធន៍តាំងពីសម័យលោកអ្នកវិទ្យាករខ្មែរយើងដូចជាលោកសំភូបាទគាត់បានទៅសិក្សានៅបរទេសគាត់ប្រើម៉ាស៊ីនរបស់គេហើយបាទនៅសាលានោះហើយគាត់ចាប់ដើមទៅសេការពិសោធន៍បាទគាត់ត្រាទុកតោះជួនជាអ្នកសូដើមកមានហកបាទមានតែមួយទេហកហហចាំជួនជាអ្នកដើមកមានសូហកតាំងដល់សញ្ញាហហហបាទជួនជាដើមកមានអីខ្លះបាទមានតែសូហកសំទុះមានតែសូហកមួយទេដែលមានសញ្ញាហហហបាទតារាងទី3ចំណាត់ថ្នាក់សូជួយអ្នកតាមទីបន្លឺអញ្ចឹងគេបានបកស្រាយបតាបតាបតាហើយនេះគេដាក់វាចូលទៅក្នុងតារាងមួយដើម្បីឲ្យសង្ខេបឲ្យខ្លីបន្តិចឲ្យងាយមើលបានបន្តិចបាទអញ្ចឹងចូលមកក្រុមនេះគឺជួយអ្នកបាទជាសញ្ញាអន្តរជាតិតំណាងឲ្យសូជួយជាអ្នកហើយមកខាងនេះគឺទីបន់បន្លឺបាទទីអ្នកក្អូមកន្លែងក្អូមតែម្ដងខ្មិញបបោមាត់ដើមកអញ្ចឹងអ្នកណាដែលមានចំណូលចិត្តខាងបញ្ចេញសម្លេងសូវិជាស្គាល់សញ្ញាបាទអញ្ចឹងធ្វើឲ្យគេមានចំណូលចិត្តទៅក្នុងការរៀនបានលឿនបាទណាមិនសូវជាធុញណាគាត់យើងមិនសូវជាមានចំណូលចិត្តឬក៏ហៅថាដងណាយើងនិយាយពិបាកឲ្យរៀនតិចតែកុំចោះចាញ់ព្យាយាមបាទឲ្យចប់មេរៀនរបស់យើងតោះអញ្ចឹងមិនជីមានអីបកស្រាយទេតាមតែយើងព្យាយាមមើលខ្លួនឯងច្រើនបាទខ្ញុំក៏គ្មានអីចាប់អារម្មណ៍ច្រើនដែរនៅខាងក្រោមអាចមានកន្លែងចាប់អារម្មណ៍ច្រើនជាងអញ្ចឹងកន្លែងនេះដាក់សញ្ញាបូកបើនិយាយថាមានបើវិជ្ជាមានណាអញ្ចឹងសូកៈគឺទីតាំងរបស់វាមាននៅត្រង់លំនាំងក្រអូមបាទអត់មានស្អីទេរីឯងាក់ទីតាំងរបស់វាក៏នៅលំនាំងក្រអូមដែរអញ្ចឹងវាហាងអញ្ចឹងដល់ពេលបកទីតាំងវានៅណាបាទបបោមាត់បកបកមកមែនណាអូមានអីទៀតនេះបាទយរៈទីតាំងមានកន្លែងណាក្រអូមបាទអញ្ចឹងទៅអស់គ្នាយល់ហើយរបៀបដែលយើងត្រូវមើលអកំណត់សម្គាល់1សញ្ញានឹងសូជួយជាអ្នកបាទសញ្ញានឹងសូជួយជាអ្នកសញ្ញាបង្កើតមកដើម្បីបាទតាំងឲ្យសូជួយជាអ្នកថាយើងនិយាយយើងចង់ថាសូហ្នឹងសញ្ញាមួយណាណាផ្ទុយពីស្រៈបាទផ្ទុយពីស្រៈដែលមានសូច្រើនទុយពីស្រៈដែលមានសូស្រៈសូច្រើនអញ្ចឹងយើងមកដល់កន្លែងសូពីរនាក់គេធ្វើការកត់សម្គាល់បន្ថែមទៀតតែមានសញ្ញាតិចមកទុយគ្នាណាព្រោះជួយនាក់យើងមានសញ្ញាច្រើនបាទមានកមានកតែស្រៈមានតែមួយឯងយើងអានអាអានអៀអញ្ចឹងជួយនាក់ខ្មែរមានសូតិចតែមានសញ្ញាច្រើនបាទតែមានសញ្ញាច្រើនសញ្ញាមូលដ្ឋានរបស់ជួនជំនះខ្មែរក្នុងពេលបច្ចុប្បន្នមានបាទ33មាន33អាហ្នឹងយើងហៅថាសញ្ញាមូលដ្ឋានរបស់ជួនជំនះយើងមិនរាប់ទាំងជួនជំនះគូបន្ថែមណាសញ្ញាជួនជំនះគូបន្ថែមឲ្យមានគូកកលសសលហហើមកណាអត់រាប់សញ្ញាជួនជំនះគូបន្ថែមទេហើយក៏អត់រាប់សញ្ញាជួនជំនះបន្ថែមសម្រាប់គាត់សូភាសាបរទេសដែរបាទដូចជា for មែនទេ g ក៏អត់រាប់សញ្ញាជួយអ្នកក្នុងដែរនេះគឺជាសញ្ញាមូលដ្ឋានរបស់ជួយជាអ្នកតោះគឺកខកលខងវចឆចឆញវដធដធណតធតធណ
បផបផមយរលវសហលអបាទទាំងអស់33សញ្ញាឬ33តួវាចនានុក្រមខ្មែររបស់ពុទ្ធសាសនបណ្ឌិតបាទរបស់ឆ្នាំ1900ចុងក្រោយគេ67អត់មានកំណែប្រែទេអឺថែមសញ្ញាពីរទៀតគឺបបាទបើហើយនឹងបបាទបើហើយនឹងបបើយើងអានតាមឈ្មោះវាបើបសូវាបបដូច្នេះសញ្ញាជួយជំនះឡើងដល់35បាទសញ្ញាជួយជំនះឡើងដល់30 35នេះដាក់សញ្ញាគប់គូបាទរបស់បើនឹងបបនឹងបើចុះអាផ្សេងយើងដោយសារពេលវេលាយើងខកខានព្រោះយើងមិនដឹងតែប៉ុណ្្នឹងរហូតមកជំនះដឹងយើងបាទបើគិតទាំងសញ្ញាមូលដ្ឋាននិងសញ្ញាបន្ថែមក្នុងនោះមានជើងជួយជំនះនឹងសញ្ញាបន្ទាប់បន្សំដល់តៃទៀតបាទបន្ទាប់បន្សំដល់តៃទៀតសញ្ញាជួយជំនះខ្មែរកើនដល់94ដែលតាំងដោយសូបជួយជំនះណាបាទព្រោះថាកក៏មានសំឡេងកជាងកក៏មានសំឡេងកក្នុងការបកបោះអញ្ចឹងទាំងអស់94នេះបើរាប់ទាំងក្រុមក្រុមអីក្រុមសញ្ញាអផងបាទក្រុមសញ្ញាអអផងតែបើមិនរាប់បញ្ចូលក្រុមសញ្ញាអដោយគិតថាអជាសញ្ញាស្រាក់នោះជួយជំនះខ្មែរមានសញ្ញា90តួបាទប៉ុណ្ណឹង90តួតារាងទី4តួជួយជំនះនិងសូជួយជំនះក្នុងភាសាខ្មែរបាទអញ្ចឹងគេយកតួជួយជំនះដាក់ចូលតារាងដើម្បីឲ្យសរុបឲ្យឃើញថាតួជួយជំនះនឹងមានតួអីខ្លះមានទាំងតួខាងលើនិងតួខាងក្រោមជាជើងបាទអញ្ចឹងនេះតារាងទី4បាទមើលមិនអស់ទេនៅខាងក្រោមទៀតលេខរៀងលំដាប់បាទឈ្មោះសូបាទលំដាប់សូនីមួយៗកជើងកកនេះយើងឈ្មោះវាកបើនេះវាអន្តកដូចគ្នាសូវាអញ្ចឹងវាតែទី1ទេសូហ្នឹងអាសូតែមួយទេអញ្ចឹងចំនួនតួមានដល់14ដែលបើចេញសូកបាទឈ្មោះវាកកនេះកតាំងដល់សញ្ញា K របស់អង់គ្លេសយើងថាអញ្ចឹងណាប៉ុន្តែយើងហៅថាអសូឡាតាំងក៏មានដែរតែយើងហៅចំនួនសូមានតែមួយទេ4 4អី4សញ្ញាបាទសូកតមួយឃើញហ្នឹងបង្ហាញថាជួយជំនះយើងមានសញ្ញាច្រើនសូតិចតែផ្ទុយខុសពីស្រៈបាទខ្ញុំផ្ទុយបើន័យថាសញ្ញាតិចសូច្រើនស្រៈតោះបាទប៉ុណ្ណឹងភាគច្រើន4 4បាទ4 4ហើយដល់ពេលកាលៃទី6នេះគឺមានសញ្ញាដល់ទៅ6បាទចំនួនតួវា6សូមានតែមួយដូចគ្នាណានឹងកញ្ញាជាញងដាក់វិក្រមគេផ្ញើអីហ្នឹងកញ្ញាញាក់ជាញធំហើយញាក់ហ្នឹងនៅពេលដែលវាបញ្ញាឬក៏បញ្ជាបញ្ើបាញ់ជាងចៅអៀជាអញ្ចឹងអាទុករូបហ្នឹងក៏ស្មើនឹងសូញើដែរបាទសូញើដែរញាក់ដែរញាក់ដែរនេះក៏ញាក់ហើយបុកជើងនេះក៏ដូរដូចជាយើងសរសេរពាក្យអីពាក្យថាកញ្ចុំអីចឹងមែនទេបាទមែននេះបាទមួយទៀតអញ្ចឹងអាហ្នឹងក៏សូញើដែរបានមានណានេះមានច្រើន8បាទនៅលំដាប់ទី9នេះសោថមានតែមួយទេតែសញ្ញាមានដល់8ថថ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 សោបើយើងថាឈ្មោះវាយើងហៅឈ្មោះវាថើជាងថើថជាងថថើជាងថើនេះក៏ថជាងថនេះថើជាងថើបាទជួយជាងនេះដែរស្រដៀងគ្នានេះតកតងនឹងបាលីសំស្ក្រឹតគេអាចមានសូខុសយើងបាទណា
គេអាចបញ្ចេញស្រុកគេបាទស្រុកក្លឹងយើងហៅថាស្រុកប្រទេសឥណ្ឌាគេអាចមានការបញ្ចេញសំឡេងរៀងល្អៀងឬក៏ផ្សេងពីយើងបន្តិចតែយើងគឺអានលើដូចតែគ្នាទេបាទថធើថថើរីឯសូមានតែមួយទេគឺថរីឯណមានដល់តែ6បាទណណណណណណយើងហៅតាមឈ្មោះណណណណណនេះក៏ណដែររីឯសុបៈបាទសុបៈមានសញ្ញា3បាទបជាងបយើងហៅឈ្មោះវាហើយនឹងបើអញ្ចឹងសូវាបៈទី12បៈបាទបៈមានសញ្ញា5ដូចជាបុកជើងក៏បៈបើបើជាងវោក៏អានថាបៈនេះបបពាក់បាទបបពាក់បបពេអញ្ចឹងជាងវោយើងប្រើទម្លាប់ពីដើមយើងអត់កែទេបាទយើងអត់បានកែទេអញ្ចឹងជាងវោស្មើនឹងជាងបើយើងដូចគ្នាទៅវិញទៅទៅមកបាននាំឲ្យមានលក្ខណៈច្រើនតែទៅថ្ងៃហ្នឹងត្រូវស្វែងយល់បន្ថែមទៀតបាទមាន14តែយ៉ាងមានច្រើនជាងគេចាំយើងមើលបាទចាប់អារម្មណ៍យើងមានពេលច្រើនដើម្បីមើលដែរមកបាទមកមកមកសូដើមរបស់វាយើងហៅតាមឈ្មោះវាមើលមើលមកមកដល់ពេលអាសអំហ្នឹងមកន័យថាវាមានស្រៈផ្លៃអក់បូកនឹងមើលខាងចុងវាអំឬក៏អ៊ុមើលអ៊ុំតោះ4 4ប្រាំកន្លែងឡដោយសារពេលខ្លះយើងប្រើឡសម្រាប់ពីឡបាទនៅក្នុងការបកកបសូក្នុងសិញក្នុងការអានណាអញ្ចឹងមានដល់ទៅ5នេះនៅពេលវាបុកជើងអស់ហើយកាលពីហ្នឹងអញ្ចឹងសរុបទៅ90តួបាទ90តួសរុបសញ្ញាជួយជំនះ90សរុបសូមានតែ20ទេបាទมันជាលើសនៅក្នុងភាសាអង់គ្លេសទេបាទអញ្ចឹងសូសរុបមានតែ20ទេប៉ុន្តែបើយើងរាប់សូថ្មីថ្មីដែលយើងកត់ត្រាសូភាសាបរទេសអាចលើកសូដែលមានដាក់សញ្ញាផ្កាយបាទយើងហៅថាសញ្ញាផ្កាយបើនេះថាម៉េចនៅខាងក្រោយអ្នករៀបរៀងសៀវភៅនេះມັນចាត់ទុកជាសត្យតាជួយជំនះទេបាទសត្យតាបើនេះថាវាមានតែសូតែមួយទេបាទអត់មានសូលបាយទេមានតែមួយយើងមើលកន្លែងណាមានផ្កាយយើងអត់បានចាប់អារម្មណ៍ហ្មងនេះបាទផចឹងគេអត់ចាត់ទុកវាជាសូតសត្យតាទេព្រោះវាមានសូផ្សំរវាងបហើយនឹងហបហបហបហផណាចឹងគេថានឹងជាជួយជំនះផ្សំវាមិនមែនជាសូសត្យតាមួយទេយើងឲ្យដឹងទៅហើយចាំមើលនឹងយើងនឹងដឹងយ៉ាងម៉េចទៀតនៅក្រោយក្រោយគេប្រាប់យើងបាទតែជាសូជួយជំនះផ្សំគេគាត់ចង់បញ្ជាក់ថាវាជាសូជួយជំនះផ្សំធ្វើឲ្យត្បិតតែមានសញ្ញាដូចជាសញ្ញាដូចជាជួយជំនះគោក៏ដែរបើមានតែមួយក៏ដែរក៏គេចាត់ទុកវាថាជាសូជួយជំនះផ្សំអានោះទៅយើងសិក្សាឲ្យស៊ីជ្រៅបើនិយាយពីសូជួយជំនះវិញនោះគេមិនទាន់កំណត់ឲ្យមានឯកភាពនៅឡើយទេបើន័យថាការកំណត់នេះស្ថិតនៅលើទស្សនៈអ្នកសិក្សាស្រាវជ្រាវជាមួយស្រាវជ្រាវមួយក្រុមនៅឡើយអញ្ចឹងវាអត់តាន់ឯកភាពគ្នាអ្នកសិក្សាស្រាវជ្រាវមួយក្រុមធំកំណត់ថាសូជួយជំនះខ្មែរមាន20គឺបាទប្រហែលជាដូចខាងលើហ្នឹងតោះយើងអានបងប្អូនកខងចឆញដតថណបាទបបផមយរលវសហ
និងអអ្នកសិក្សាស្រាវជ្រាវមួយក្រុមទៀតកំណត់ថាសូជួយជាអ្នកខ្មែរមាន20សូបាទដូចតែអូមួយនេះ21បាទនេះ20សូហើយគេចង់ដកមួយណាចេញខ្ញុំមិនដឹងដោយមិនចាត់ទុកថានេះអឺហ្នឹងស្ថិតក្នុងប្រព័ន្ធសូជួយជាអ្នកខ្មែរខ្មែរគេមិនស័កខួនសុកបាទខួនសុកកំពូអ្នកស្រាវជ្រាវមួយក្រុមទៀតកំណត់សូជួយជាអ្នកខ្មែរថាមាន17ដោយដកសូបាទដោយដកសូបានសូកជួយញញគោលអីចឹងណាដកសុខបាទចហថភចាញ់ពោះលោកអ្នកទាំងនោះចាត់ទុកថាសូទាំង4ជាសូផ្សំបាទខហ្នឹងគឺកហបុកជុះគ្នាអញ្ចឹងឆហ្នឹងគឺចហបុកជុះគ្នាដល់ពេលថហ្នឹងគឺតហបុកជុះគ្នាភគឺបហបុកជុះគ្នាដែលមិនមែនជាសត្យតាហ្នឹងគេដោយដោយសារគេយោងទៅលើនិយមន័យសត្យតាបាទសត្យតាឯកតាទូចបំផុតរបស់ភាសាឯកតាទូចបំផុតរបស់ភាសាអញ្ចឹងនៅក្នុងពាក្យយើងហៅព្យាងបន្តពីព្យាងមកយើងហៅសត្យតេតាតតគ្នាសត្យតាផ្គុំគ្នាបានជាព្យាងបានជាអ្នកសិក្សាស្រាវជ្រាវទាំងនេះដកសូខឆថនិងផចេញដោយសារអ្នកទាំងនោះបាទគាត់យល់ឃើញដោយសារអ្នកទាំងនោះមើលឃើញថាសូទាំង4នេះជាសូផ្សំព្រោះក្នុងការបងខ្លាយបាទព្រោះក្នុងការបងខ្លាយពាក្យដោយប្រើផ្នត់ចែកបាទផ្នត់ចែកទាំង4នេះទំនងជាអំជាអនជាបាទព្រោះអាចនៅមានការស្វែងយល់បន្ថែមទៀតផ្នត់ចែកទាំងនោះផ្នត់ចែកទាំងនោះចូលទៅញែកបាទហញែកហចេញមកពីជួយអ្នកដែលផ្សំជាមួយឧទាហរណ៍បាទគេឧទាហរណ៍ជាសញ្ញាអន្តរជាតិតែម្ដងអានថាម៉េចខឹងមែនទេបែរជាខឹងហើយទៅជាកំហឹងបាទខឹងខនិអនឹងខឹងទៅជាកំហឹងអញ្ចឹងវាបាត់អីគេវាញែកបាទវាញែកចេញអាអហហ្នឹងវាទៅជាសូមួយដាច់ទៀតអញ្ចឹងកហអញ្ចឹងកទៅជាកំហទៅជាហឹងកំហឹងអូឆើទីមកទៅបាឆើទៅជាជុំជុំហើដំណឹងហ្នឹងហើយជាដើមក្នុងការបងខ្លាយនេះបងខ្លាយគេឃើញថាផ្នត់ចែកអំមែនទេអីយទៅអ៊ុំញែកសូហចាញ់ពីកនិងចាញ់ពីចមានអ្នកស្រាវជ្រាវមួយក្រុមតូចទៀតកំណត់សូជួយអ្នកខ្មែរមកត្រឹមតែ16តូចគេថាមកក្រុមតូចណា16ដោយដកសូអចេញដោយហេតុថាគ្មានសូនេះក្នុងប្រព័ន្ធសូជួយអ្នកខ្មែរហើយមិនទៀតហើយសូនេះមិនមែនតាងសញ្ញាអតែមួយមុខទេបាទឧស្សាហ៍ខ្លីដែរជួនកាលសូនេះតាងសញ្ញាកបាទតាងសញ្ញាកដូចយើងហៅថាបេគុបាទបេគុអញ្ចឹងវាតាំងសញ្ញាហ្នឹងវាយើងមើលក្នុងនោះវាមានកទេសូអ៊ូទៅអាបេគុជួនកាលសូនេះកើតឡើងនៅពីមុខជាងបើកដែលមានស្រៈខ្លីជាណាយោនៃពាក្យបេគុមកអញ្ចឹងណាយោបាននេះថាស្រៈដូចជាអីទៅបាទអានជួយអានតិចមកបាទនឹងជួនកាលសូនេះកើតនៅពេលមាន
បំរឹងបាទពាក្យថ្មីហើយការប្រឹងមានបំរឹងក្នុងការនៅពេលមានបំរឹងមិនថាការប្រឹងក្នុងការពលិចសោស្រៈក្នុងករណីមានសត្យតាជុញជាអ្នកនៅជាប់ពីមុខពាកដែលចាប់ដើមឯគេដោយសោស្រៈដូចជាបាទដូចជាហ្នឹងបាប់មែនទេចាប់ជាដើមម្យ៉ាងទៀតរឿងដែលសំខាន់នោះគឺអ្នកដែលស្ថិតក្នុងក្រុមនេះមិនចាត់ទុកតួអជាសញ្ញាជញ្ជនៈទេបាទវាពេលខ្លះវាអាចយល់ថាសំហេតុផលដែរព្រោះសូដែលអអអ៊ីអ៊ីគឺច្រើនតែអន្តរជាតិគេចាត់ទុកជាសូស្រៈបាទអញ្ចឹងនៅកន្លែងនេះគេចាត់ទុកមិនចាត់ទុកជាអជាសូជញ្ជនៈដែរតែជាតួស្រៈពេញតួវិញបាទជាតួស្រៈពេញតួវិញ